រដ្ឋមន្ត្រីព័រមៀនយល់ថាអ្នកប្រដាប្រេស៊ីលឈីអាโกគួរត្រូវបានការលើកទឹកចិត្តពីពលរដ្ឋខ្មែរតាមរយៈការបដលថាវិការ រឿងរ៉ាវពាក់ព័ន្ធនឹងកីឡាករប្រដាល់ជនជាតិប្រេស៊ីលធីអាโกបានចេញទៅប្រកួតដំណាងគុណខ្មែររហូតទទួលបានជ័យជម្នះនឹងទៅទូកខ្សែក្រវាត់ WMO ដែលការនេះធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាមានការសប្បាយរីករាយជាអណែកប៉ុន្តែផ្ទុយទៅវិញខាងស្ថាប័ន WMO បែជាមិនពេញចិត្តថែមទាំងសម្រេចចិត្តដកហូតខ្សែក្រវាត់ WMO ពីធីអាโกនិងមិនព្រមផ្តល់ប្រាក់សម្រាប់ការប្រកួតទៅឲ្យកីឡាកររូបនេះទៀតផង។ បន្ទាប់ពីមានហេតុការណ៍នេះកើតឡើងឃើញថាមានទស្សនៈជាច្រើនបានផ្ទុះឡើងលើបណ្ដាញសង្គមជាហេតុនាំឲ្យមានការពិភាករពីពលរដ្ឋកម្ពុជានិងកីឡាករប្រដាល់ជាច្រើនរួមមានកីឡាករប្រដាល់ឡៃផងដែរទៅលើស្ថាប័ន WMO របស់ថៃងារមករដ្ឋមន្ត្រីក្រសួងបរិយាបន្នលោកខៀវកញ្ញារិទ្ធវិញបានផ្ដាល់ជាទស្សនៈទៀនលើបណ្ដាញសង្គមការពិភាក្ញ្ច្ឆ្ងៃនេះថាឃើញគេមិនឲ្យលុយអ្នកប្រដាល់ប្រេស៊ីលព្រោះប្រាគុណខ្មែរផ្ដួគុនថៃ កិឡារមែងមានឈ្នះមានចាញ់តែបើគេយករឿងឈ្មោះកិឡាមកចិលេះគេត្រូវហាមមុនឡើងប្រដាល់សងខ្មែរយើងជួយផ្ដល់លុយទៅកីឡាករនោះវិញផងជាមួយនឹងសានេះលោករដ្ឋមន្ត្រីក៏បានប្រកាសផ្ដល់ថវិកាដល់កីឡាករប្រដាល់ Thiago ចំនួន1000ដុល្លារផងដែរតាមរយៈសមាគមប្រដាល់គុណខ្មែរ ទោះយ៉ាងមិនត្រឹមតែប៉ុណ្ណោះសម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានប្រកាសផ្តល់ថវិកា20,000ដុល្លារដល់ក ලා ករប្រដាធីអាโกព្រមទាំងទូថ្លៃព្រះមហាក្សត្រផ្តល់សញ្ជាតិអូឡេផងដែរតែនេះបានមិនខានឋានៈដឹកនាំកម្ពុជាក៏បាននឹងកំពុងតានតានចំពោះរឿងរ៉ាវក ලා ករប្រដារូបនេះក្រោយការប្រកាសរបស់សម្តេចនាយករដ្ឋមន្ត្រីផ្តល់ប្រាក់លុយកទឹកចិត្តក៏មានសពរោះជន់ផ្សេងៗទៀតបានផ្តល់ការឧបត្ថម្ភប្រជាបន្តបន្តទៅធីអាโกផងដែរ បយនឹងផ្ងដែរថាក ලා ករប្រដាជនជាតិប្រេស៊ីលទីអាโกត្រូវបានស្ថាប័ន WMO របស់ថៃចេញលិខិតផ្លូវការដកហូតខ្សែប្រវត្តិ WMO នឹងបាត់មិនអោយប្រកួតគ្រប់ព្រឹត្តិការដែលរៀបចំដោយស្ថាប័ន WMO ទៀតឡើយក្រុមហ៊ុនវិរៈប៊ុនធំបញ្ញាតំណែងគ្រប់ឥណ្ឌបទូទាំងប្រទេសក្រុមហ៊ុនវិរៈប៊ុនធំគឺជាក្រុមហ៊ុនបញ្ញាតំណែងឈានមកពីតាំងមួយគੁੱដក្នុងប្រទេសកម្ពុជាសុភ័